Ma in camera. Va. Thank you.
អត់អីទេចាបាទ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 សាធុសាធុបាទបាទចាឲ្យចម្រើនឆ្នាំក្រោយជួបគ្នាទៅបាទបាទបាទខ្ញុំនៅកន្លែង2ទៀតនោះYeah.